I do apologize for national director every countries again កាលពីល្ងាចថ្ងៃទី10ខែតុលា Miss Grand International 2024បានធ្វើសន្និសីទសារព័ត៌មានជាផ្លូវការនៅទីក្រុងបាងកកដើម្បីណែនាំបេក្ខនារីជាង70រូបទៅកាន់ប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិព្រឹត្តិការណ៍នេះបានកើតឡើងក្នុងទម្រង់ជាការឃោសនានិងបង្ហាញឈុតរាត្រីនៃសម្រស់ក្នុងរយៈពេលប្រមាណថ្ងៃនេះយ៉ាងណាក្រោយបញ្ចប់ការបង្ហាញសម្រស់របស់បវរកញ្ញាពីប្រទេសផ្សេងផ្សេងមេ MGI រូបនេះស្រាប់តែធ្វើសកម្មភាពទាក់ទាញចំណាប់អារម្មណ៍មួយនៅចំពោះមុខក្រុមអ្នកសារព័ត៌មាននិងអ្នកគាំទ្រអន្តរជាតិជាច្រើនដោយបានចេញមុខសំទោសបន្ទាប់ពីមានរឿងរ៉ាវជំរងចម្រាស់ជាមួយម្ចាស់ផ្ទះកម្ពុជាប៉ុន្តែការផ្លាស់ប្ដូររបស់លោកកំពុងក្លាយជាចំណុចចាប់អារម្មណ៍របស់ប្រព័ន្ធផ្សព្វផ្សាយថៃយ៉ាងកកកក្រែងទៅវិញនាយកប្រតិបត្តិវ័យ51ឆ្នាំរូបនេះបាននិយាយថាខ្ញុំសូមទោសបេក្ខនារីនិងអ្នកគាំទ្រជំនាញពិភពលោកចំពោះអ្វីដែលបានកើតឡើងកាលពីសប្តាហ៍មុនឥឡូវនេះយើងកំពុងឈពោះទៅរករឿងល្អៗជាមួយគ្នានិងកាន់តែខ្ពស់ជាងមុនជាមួយគ្នានេះលោកណាវ៉ាត់ក៏បានផ្ញើសារពិសេសទៅកាន់អ្នកដឹកនាំថ្នាក់ជាតិដែលបច្ចុប្បន្នជាអ្នករក្សាសិទ្ធិក្នុងការប្រឡង Miss Grand លោកបានបន្ថែមថាខ្ញុំចង់សូមទោសអ្នកគ្រប់គ្រងថ្នាក់ជាតិកុំបារម្ភអីអ្នកទាំងអស់គ្នាព្រោះបើស្ថិតនៅក្នុងដៃខ្ញុំហើយខ្ញុំនៅទីនេះការប្រកួតប្រជែងនឹងនៅតែបន្តកុំភ្លេចជួយគាំទ្របេក្ខនារីទាំងអស់គ្នាទោះបីជាយ៉ាងណាក៏ដោយទង្វើរបស់លោកណាវ៉ាត់បានធ្វើឲ្យអ្នកគាំទ្រគិតថាលោកចង់បញ្ចប់ភាពជំរងចម្រាស់ជាមួយ Miss Grand Cambodia ទោះបីជាមិនបានបង្ហាប់ឈ្មោះក្តីស្របពេលដែលថ្មីៗនេះ MGI ស្រាប់តែប្រកាសថាកម្ពុជាលែងជាប្រទេសម្ចាស់ផ្ទះនៃកម្មវិធី Miss Grand International រដូវកាល2024ទៀតហើយបើទោះបីជាការប្រឡងបានប្រព្រឹត្តទៅប៉ុន្មានថ្ងៃក៏ដោយចំណែកឯខាង MGC ក៏បានប្រកាសឈប់សហការជាមួយលោកក្នុងពេលដែលម្ចាស់មកុដ Miss Grand Cambodia គឺបវរកញ្ញា B Sothiri ក៏ប្រកាសដកខ្លួនចេញពីការប្រកួតលើឆាកអន្តរជាតិ MGI ដែរយ៉ាងណាមិញទោះបីជាលោកណាវ៉ាត់បានចេញមុខសំទោសនៅចំពោះមុខក្រុមអ្នកសារព័ត៌មាននិងអ្នកគាំទ្រអន្តរជាតិក្តីក៏ប៉ុន្តែនាពេលនេះស្ថាបនិកថៃរូបនេះបានប្រែក្លាយកម្មវិធី Miss Grand International 2024ទៅជារដូវកាលដ៏អស្ចារ្យបំផុតក្នុងប្រវត្តិសាស្ត្រនៃការប្រឡងសម្រស់ប្រចាំឆ្នាំព្រមជាមួយគ្នានេះហេតុការណ៍នឹកស្មានមិនដល់រវាងប្រទេសកម្ពុជានិងថៃកំពុងទទួលបានការចាប់អារម្មណ៍ពីអ្នកគាំទ្រសម្រស់ទូទាំងពិភពលោកជាពិសេសបញ្ហាជំរងចម្រាស់ពីការដកសិទ្ធិនិងការអះអាងហេតុផលរៀងៗខ្លួន